ិតចេញទៅធ្វើសង្គ្រាមហើយប្រនាងគិតថាសេនាប្រមុខដូចខ្ញុំអាចធ្វើបានទេតែចង់ស្ដាប់ពាក្យពិតឬមួយក៏ពាក្យកុហកគាត់ទៅស្ដាប់ពាក្យកុហកមុនចាស់ពាក្យកុហកមែនទេពាក្យកុហកនោះគឺមិនអាចព្រោះថារិទ្ធិយិទ្ធវិជាគុណអនអាចធ្វើបានល្អគ្មានផែនការអ្វីម្យ៉ាងវិញទៀតខុសក្បាលមិនសិនល្អពាក្យកុហកនិយាយបែបហ្នឹងទៅហើយចាស់ពាក្យពិតវិញពាក្យពិតគឺនិយាយអំពីការពិតខ្ញុំម្ចាស់គិតថារិទ្ធិយិទ្ធគឺមិនអាចធ្វើបានមនុស្សដូចជារិទ្ធិយិទ្ធបានតែធ្វើសង្គ្រាមដល់ខ្លួនឯងតែបែបហ្នឹងដល់ពេលនោះគេនិយាយខ្ញុំខ្មាស់គេនិយាយថាខ្ញុំស៊ូអ៊ីគ្មានច្បាប់គ្រួសារតឹងតែងធ្វើបែបនេះចាប់ពីស្អែកទៅរិទ្ធិយិទ្ធរៀនវិជ័យគុណឡើងវិញទៅខ្ញុំម្ចាស់នឹងរៀបចំផែនការបង្រៀនដល់ខូខើមួយយេឈិងកើនៅថ្ងៃស្អែកពេលព្រឹកត្រូវតែក្រោកពីព្រលឹមណាល្អរត់ទៅយើងក្រោកឡើងរត់ទៅយើងក្រោកឡើងឆាប់ក្រោកឡើងទៅវឹកហាត់ណាអាយអាយអូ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 អត់ធ្មត់ខ្លាំងណាស់ឲ្យខ្ញុំម្ចាស់រងចាំអស់ពេលមួយយាមមើលឃើញដល់ថ្មមួយនោះទេវឹកហាត់លើក50ដងទៅអញ្ចឹងមើលឡាវកខាន់បន្តទៀតតែជ្រើសរើសយកអាវុធមួយមកអីអាយ៉ាហើយយ៉ាបេតចាអាវុធជាច្រើនរិទ្ធិយិទ្ធមកជ្រើសរើសបើជ្រើសយកដាវម្យ៉ាងមិនវឹកហាត់ដាវទេរិទ្ធិយិទ្ធវឹកហាត់ដាវកំណត់ថាមនុស្សដូចជារិទ្ធិយិទ្ធជាមនុស្សអាក្រក់ព្រះនាងឆាប់ហាត់ទៅហុយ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 អាយ៉ាហុយហុយហុយទោះជាវឹកហាត់ទូទៅក៏គួរតែវឹកហាត់ឲ្យបានត្រឹមត្រូវដែរណារីទីយើងចាត់ទុកអ្នកចំងដូចជាខ្ញុំមានចិត្តស្លូតបូតងាយស្រួលបោកប្រាស់ហើយកាន់ដាល់ទៅត្រូវតែមានភាពអង់អាចអោះយកចិត្តទុកដាក់រៀនសូត្រណាក្លាហានបន្តិចមើលអ
្ញុំឈប់ហាត់ហើយតើប៉នាងវឹកហាត់ដែរឬក៏វឹកហាត់ខ្ញុំទៅនិយាយថាម៉េចហ្នឹងវឹកហាត់ទៀតហាញ រីតិយចង់ធ្វើអីនោះទូលបង្គំព្រះបិតាអភ័យទៅខ្ញុំម្ចាស់ខ្វះសជីវធម៌ពេលនេះជាមួយនឹងរីតិយកំពុងតែវឹកហាត់មនុស្ស2នាក់រួមជាមួយវិជ័យគុណទាំងធ្វើក៏មានន័យថាចង់រីតិយនឹងតឹងរឹងរឹងមាំអាចឆាប់បានពលីជីវិតឲ្យនគរមិនស្មានថាពេលបត្រាយើងមានអ្នកម្នាងអាចនិយាយថាមានមនុស្សជួយយើងសប្បាយចិត្តជំនួសអ្នកទាំងពីរអរគុណប្រមិត្តដាសសារបានបានចឹងយើងនៅប្រាំហើយសេចទៅវិញហើយអ្នកទាំងពីរបន្តទៀតចុះអូត្រូវហើយនៅខាងក្រៅត្រជាក់ណាស់គួរតែទៅហាត់នៅក្នុងដំណាក់វិញទៅព្រះអង្គនិងព្រះមហាសីយាងទៅវិញអាយ៉ាហេតុអីក៏ធ្វើបែបហ្នឹងតែត្រូវតែធ្វើបែបគ្នាឯងនឹងដែរទេខ្ញុំម្ចាស់គិតថាមិនមែនធ្វើបាបគ្នាទេរីតិយាពេលថ្ងៃដើរញ៉ាយស្រីអ្នកម្នាងរីតិយាបកករឿងនៅដំណាក់ក្រោយតែរីតិយាមិនគិតថាជាដៃគូល្អបំផុតទេបានហើយខ្ញុំម្ចាស់ទៅសម្រាកវិញសម្រាកឲ្យស្រួលសាហូម៉ាណើយនៅមានសៀងថៅទៀតក្រាទូលពួកឯងយាមរីតិយាឲ្យបានល្អបើគេមិនយកចិត្តទុកដាក់វើខាត់ទេមិនឲ្យបាយគេហូបទេព្រះនាងអាស៊ីអាអ៊ីស៊ីឈិនកើចិត្តដល់ថ្ងៃធ្វើសង្គ្រាមហើយខ្ញុំសុខចិត្តបដូរជីវិតក៏ត្រូវការពីសុវត្ថិភាពនឹងឲ្យបានដែរអូអីអអ្នកគ្រប់គ្នានៅទីនេះធ្វើអីម្សិលមិញហាន់វិជាគុណថ្ងៃនេះប្រកាសជិះទៅរៀនអសរហើយថ្ងៃនេះខ្ញុំម្ចាស់មករៀនរីតិយិនពីមេរៀនផែនការដឹកនាំកងទ័ពតើជាអ្វីទៅតើហ៊ានភ្នាល់ជាមួយនឹងខ្ញុំម្ចាស់ទេតើតានាងចង់ភ្នាល់អ្វីបើរីតិយិនឆ្លើយត្រូវខ្ញុំម្ចាស់នឹងយល់ព្រមសំណូមពររីតិយិនប៉ុន្តែបើរីតិយិនឆ្លើយខុសត្រូវទៅយល់ព្រមសំណូមពរខ្ញុំម្ចាស់ព្រះនាងចង់ឲ្យខ្ញុំយល់ព្រមរឿងអីទៅដែលផ្ដាស់ខ្ញុំជារិទ្ធិជីវិតព្រះនាងបានជាហ៊ាននិយាយបែបហ្នឹងអញ្ចឹងគឺមិនហ៊ានភ្នាល់ហើយ
ល្អខ្ញុំម្ចាស់មានចិត្តចង់បង្រៀនចំណេះដឹងរិទ្ធិយានប៉ុន្តែរិទ្ធិយានមិនទទួលទឹកចិត្តនេះដល់ពេលនោះបើរិទ្ធិយានខ្មាស់គេនៅដំណពុទ្ធិហៀនកុំបន្ទោសខ្ញុំម្ចាស់អសោះណាខ្ញុំសាហ៊ូមិនហើយពួកយើងទៅវិញខ្ញុំរៀនខ្ញុំរៀនក៏បានដែរភ្នាល់ល្អសេថាចាប់ផ្ដើមរិទ្ធិយានសូមចាំស្ដាប់ណាទៀមលក្ខណៈធំធំទៀមលក្ខណៈធំធំនៅជាងណាត់បទ្វីអស់ហើយហើយការហោះលេខលបែងស៊ីសងផឹកស្រាននាំប្រពន្ធរត់បាត់ហើយតម្លៃដើម100តម្លឹង200តម្លឹង300តម្លឹងពេលនេះលក់ត្រឹមតែតម្លៃ20សេនប៉ុណ្ណោះតែចង់ផ្ញើអ្វីទៅតែរិទ្ធិយាទិញទេកណាត់នេះមើលទៅល្អក្រាន់បាទ20សេនខ្ញុំទិញ20សេនខោហេសិតថានេះទេនេះជន់បោកប្រាស់បជារាខ្ញុំមិនសុខចិត្តទេតែមានអ្វីតាក់ទងនឹងការដឹកនាំកងទ័ពសំអាងអីថាខ្ញុំចាញ់រឿងគ្រប់យ៉ាងសិតតែអាចផ្លាស់ប្ដូរបានខ្ញុំម្ចាស់ប្រាប់រិទ្ធិយាតរិទ្ធិយាតខុសត្រង់ណាជាដំបងណាយើងដឹងថាតកែម្នាក់នេះរត់បានដូច្នេះយើងគិតថាគូអាណិតមានចិត្តអាណិតចង់ជួយបន្តទៅទៀតយើងនឹងគិតទៀតថាវត្ថុមានតម្លៃបែបនេះខ្លាំងជារបស់មានតម្លៃថោកមានចិត្តលោភលន់ឡើងមកតើមែនទេខ្ញុំម្ចាស់ប្រាប់ចុះបើស្ថានភាពនេះផ្លាស់ប្ដូរជាសង្គ្រាមធ្វើយ៉ាងម៉េចគូសត្រូវធ្វើជាទុនខ្សោយយកបានក្តីអាណិតពីយើងបន្តទៅទៀតនឹងធ្វើជាគូអាណិតយើងទៀតគឺធ្វើយ៉ាងម៉េចទៅចាំពេលដែលយើងដឹងខ្លួនគឺត្រូវស៊ីសុំបីតែឆ្អឹងកំមិនសល់តាំងពីយូរមកហើយក្នុងសង្គ្រាមមានតែឈ្នះគ្មានចាញ់ជីវិតមិនទៀងទាត់ក្នុងនាមជាអ្នកច្បាប់ណាយល់ហើយណើយល់ហើយគឺខ្ញុំខុសហើយព្រះនាងមានសមត្ថភាពនិយាយផ្ដេសផ្ដាសបែបនេះខ្ញុំពិតជាសុំសរសើរសរសើរអញ្ចឹងរឿងទីយើងចាត់ទុកថាចាញ់ហើយខ្ញុំម្ចាស់ស្អាយពេលព្រឹករងចាំរឿងទីយើងអាយ៉ាមិញនេះអីនេះក៏មិនឆាប់រំលឹកខ្ញុំទូលមង្គមកវិក្បាលហើយតែរឿងទីយើងមិនខ្វល់នឹងទូលមង្គមកវិក្បាលអញកវិក្បាលធ្វើអីព្រឹកព្រលឹមហើយតែចង់លេងអីហ្នឹងចាំជាយ៉ាប់ពិតមែនរិទ្ធិយានអំបញ្ញមិញអ្នកម្នាងនិយាយថាម៉េចភ្នាល់ដាក់ស្អីទៅហ៎ហីហើយមិនបានទេមិនបានទេរឿងនេះមិនបានចិត្តដាច់ខាតមិនបានហ៊ានព្រោះហ៊ានចាញ់តែយើងនៅមានមជ្ឈបាយអីទៀតyou
មិនស្មានថាអោះអឺមិនស្មានថារិទ្ធិយានតែខ្លួនជាស្រីក៏ស្អាតអោះប្រនាងគេថាថ្ងៃនេះប្រនាងហេតុអីបានជារៀបចំបែបហ្នឹងអោះព្រោះខ្ញុំតាំងពីមកតាស៊ីនៅក្នុងរាជវាំងរហូតដូច្នេះម្ដងចេញក្រៅដើរលេងទើបចង់ដើរលេងម្ដងម្យ៉ាងខ្ញុំតែងខ្លួនជាស្រីក៏គ្មានភាពងាយស្រួលដូច្នេះមានតែធ្វើបែបហ្នឹងប្រនាងគ្មានភាពងាយស្រួលប៉ុន្តែខ្ញុំតែងជាមនុស្សស្រីដូច្នេះខ្ញុំថាគូក្បាលរិទ្ធិយាតមិនល្អមានឋានៈជារិទ្ធិយាតទាំងមូលចេញមកដើរលេងខាងក្រៅដល់ពេលនោះមនុស្សគ្រប់គ្នាចំណាំបានហើយថ្ងៃស្អែកចៃដំមានមនុស្សប្តឹងព្រះអង្គយ៉ាងម៉េចមានតែអ្នកម្នាងគិតបានមកចាត់នៅខាងក្រៅមនុស្សហៅខ្ញុំថាអ្នកម្នាងហៅខ្ញុំថាលោកប្តីលោកលោកប្តីអើតោះតើអូនសម្លាញ់អេអេអាលោកប៉ាក្តៅក្តៅលោកប៉ាក្តៅក្តៅកាទេបិញប៉ាក្តៅក្តៅលោកប៉ាក្តៅក្តៅទោះជាណាមានពេលមួយថ្ងៃតើរឹកចាំវិញនាងនៅតែរឹកទីយខ្ញុំនៅតែជាអ្នកម្នាងរឹកទីយបើថ្ងៃនេះចេញមកដើរលេងបានត្រឹមមួយថ្ងៃពួកយើងគួរតែរសារពេលវេលាឲ្យបានល្អទៅនាងឈប់ធ្វើចរិតជាស្រីទៀតទៅណាល្អទេលពោលពោទីងកែឲ្យបងស្រីមិនតាន់ពេកអ្ហាតើស្ដាប់លើទេហើយលោកថាលោកពូហើយខ្ញុំថាបងស្រីខោចំនួនហើយហើយម្ដងទៀតគឺហៅបងប្រុសលោកពូលោកពូតិចកាឲ្យបងប្រុសមួយតែអរគុណហើយនឹងតូចអូនសម្លាញ់មិនបាច់អរគុណទេនេះជាទុននៃទីប្តីណាបាទហេអ្នកប្រុសអ្នកនាងនៅខាងមុខដូចជាមានពិធីជ្រើសរើសគូស្រករពួកយើងទៅមើលលេងទៅអេមែនហើយមែនហើយពួកយើងទៅមើលលេងទៅតែយើងថាយើងកំទៅក្រាន់តើរើសគូស្រករប៉ុណ្ណោះតាសៀនពួកនាងចាំមែនល្បិចចាស់កម្រើក៏យកមកប្រើដែរហាយ៉ាទៅមើលសិនទៅទៅមើលសិនទៅទៅមើលខាងនោះក៏មិនខាត់បងអ្វីដែរតែតែទៅមើលទៅទៅយូរនៅខាងមុខនៅខាងមុខអេពីគេយកតែមកពីគូសកលរបស់គេអូយទឹកជំនាញនៃម៉ែមកតែពីគេគូសកលសំដែរតាអូអេស្អាតតាពីធីរគូសកលអីមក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 តើអូនចង់ឲ្យបងមានប្រពន្ធចង់អត់ទេទេគឺភ្លេចខ្លួនមកពេលមិនគិតទេមិនគិតទេអ្នកប្រុសឆាប់ឡើងមកលើឆាកមកអេតើតានាងមានការអ្វីដែរអេគឺគេមិនបានទេហេតុអីមិនបានអេព្រោះតែគេជាប្តីរបស់ខ្ញុំថ
ថាម៉េចគេជាប្តីរបស់ខ្ញុំអូមិនអីទេមិនអីទេខ្ញុំមិនប្រកាន់នោះទេប៉ុន្តែខ្ញុំប្រកាន់អ្នកប្រុសតើអ្នកប្រុសប្រកាន់ទេអើអូមិនប្រកាន់អីទេពិតជាល្អហើយមែនហើយល្អមនុស្សប្រុសល្អហើយល្អហើយប្រពន្ធច្រើនមានចំនួនមិនតិចទេអ្នកនាងមានចិត្តប្រចាំបែបនេះមិនមែនជារឿងល្អឡើយម្យ៉ាងទៀតប្អូនស្រីមានរូបរាងធម្មតាធ្វើឲ្យគ្មានអ្វីគួរឲ្យចាប់អារម្មណ៍ទេអញ្ចឹងបាប្តីអ្នកនាងមានចិត្តចំមានប្រពន្ធមិនថែមអោះត្រូវហើយអូនគួរតែវឹកហាត់ខ្លះហើយលោកប្អូនស្រីមិនបាច់បារម្ភទេខ្ញុំមិនមកដណ្ដើមប្តីអ្នកនាងឡើយរកគូសកលនេះគឺដើម្បីចង់បានកូនដើម្បីចង់បានកូនយ៉ាងម៉េចនឹងមិនក៏ទៅជីអញ្ចឹងគាត់ក៏មិនដឹងដែរខ្ញុំមានគ្រួសារដើមឡើយមានស្វាមីនៅរាជធានីប្រហែលការចៃដន្យបាត់បង់សមត្ថភាពមានកូនខ្ញុំនឹងប្តីពិភាក្សាគ្នារួចមកសម្រាប់ចិត្តមកទីនេះស្វែងរកមនុស្សប្រុសមានសុខភាពល្អជួយសម្រេចក្តីសម័យធ្វើជាអ្នកម្ដាយអឺខ្ញុំអាចជួយនាងដោះស្រាយរឿងនេះបានមកហេគេមិនបានទេមិនបានណែអឺបងស្រីបងស្រីប្រាប់ការពិតបងស្រីទៅចាស់តាមពិតមិនមែនខ្ញុំមានចិត្តប្រចាំទេខ្ញុំគ្រាន់តែមិនចង់ធ្វើបាបបងស្រីប៉ុណ្ណោះតាមពិនប្តីរបស់ខ្ញុំគេមានជំងឺហ៎មានជំងឺហ៎មានជំងឺអីទេមែនស្រាប់បោះយ៉ាងនេះរួយធំទេណាស់អាចយ៉ាងនេះមានជំងឺទេតើជាជំងឺផ្នែកនោះមែនទេអឺនាងខ្ញុំគ្មានជំងឺផ្នែកនោះទេនេះគ្រាន់តែប្រច័ណ្ឌប៉ុណ្ណោះមិនចង់ឲ្យខ្ញុំជួយនាងខ្ញុំជួយបានអើនាងខ្ញុំក៏ទៅជួយនាងរកម្នាក់ទៀតទៅចុះនេះខ្ញុំអូខេគេជួយបានខ្ញុំនេះហេឡាគេជួយបានអើយអីតែយឺតឈប់លីសាទៀតទៅទោះមិនគុំមិនអាចជួយបានហើយយ៉ាអញជួយគ្នាក្នុងគ្រាអាសន្នយ៉ាងច្រើនអប្រតិចទួយកុំឲ្យខ្វះសជីវធម៌អត់ប្រាឫទ្ធិយឺតសៀវខៅជាអាមាតគ្មានកូនទេឫទ្ធិយឺតមានចតនាបញ្ជឺទូបង្គំណានាងអើខ្ញុំមិនអាចជួយបានទេណានាងពីព្រោះថាខ្ញុំមានជំងឺអាយយ៉ាមិនដែរបានហើយបានហើយខ្ញុំរំជួយបែបផ្សេងទៀតចាមនុស្សសត្វតែស្រស់បោះមិនក៏មានជំងឺនោះអេឈប់សិនឈប់សិននោះហើយអត់ឈប់មកឈប់មកឈប់មកបានដែរអត់ឈប់មកណានាងគេម្នាក់នេះប្រកាសជាអាចជួយបានរិទ្ធិយានមិនតែងខ្លួនជំនួសស្រីមិនខ្លាចគេចំណាំទេតើអ្នកប្រុសនិយាយអីតើមើលច្រឡំមនុស្សដែរទីអ្នកនាងរីកតិចហេតុអីតែងខ្លួនជាប្រុសមើលដែរហ្មិចបានជាសំបីតាអាម៉ាត់ថៅក៏សំគំនិតដែរអាម៉ាត់ថៅមិនដឹងដែរអីយ៉ាយ៉ាងមិនតតមុខទៀត1 2 3ឆាប់រត់ឆាប់រត់រត់មកអ្នកប្រុសអ្នកប្រុសកុំអើទៅកុំអើទៅណាលែងឲ្យខ្ញុំទៅប្រុសកុំអើទៅលោកមើលឃើញទឹកមុខសៀងជាអ៊ីនមិននេះទេដូចជាមើលឃើញខ្មោចធ្វើខ្ញុំចង់សាច់ណាអាយ៉ាទេសភាពនៅទីនេះពិតជាស្អាតណាស់មើលចាស់ទេសភាពស្អាតប៉ុណ្ណាក៏មិនស្មើនឹងនាងដែរខ
ារេកទេជាតិមិនអាចប្រាពាកថាស្អាតយកឈិនកើតានាងកុំចូលចិត្តពេលនេះនិយាយកាត់ខ្ញុំបានទេនាងយ៉ាប់ណាមិនចេះប្រាពាកស្នេហាសោះក្រែងពួកយើងនិយាយគ្នាហើយថាថ្ងៃនេះត្រឹមតែមួយថ្ងៃខ្ញុំធ្វើជាប្តីនាងនាងធ្វើជាប្រពន្ធខ្ញុំយ៉ាងក្រើនពេលទៅដល់រាជវាំងបើភ្លេចចោលគឺចាត់ទុកថាគេយល់សមបើភ្លេចចោលទៅជាមេបន្ទូលថាឲ្យខ្ញុំយកដែរនេះទៅដំណាក់លោកអបរាជទេនេះគឺជាការពិតណាស់អញ្ចឹងចម្លែកហើយព្រះមេដាហេតុអីនៅសឹកសឹកបញ្ជាឲ្យខ្ញុំយកដែរនេះទៅឲ្យសៀងជឺឡាងសន្តិភាពក្រៅមេការពារក្រៅមេសន្តិភាពក្រៅមេមើលតាមរករៀនដើមមួយនេះគូតជាង20ឆ្នាំមុនជាដើមសម្រាប់រាជវង្សប្រើប្រាស់កាលពី20ឆ្នាំមុនសៀមជីឡាងគឺមិនទាន់ឡើងតំណែងក្រំតែលោកគ្រូម្នាក់របស់រាជាដូច្នេះពួកយើងអាចដកគេចេញធ្វើឲ្យពេញចិត្តរាជវង្សានុវង្សនិងស្គាល់ប្រមាណដារាជាដនិងសៀមជីឡាងលុះត្រាតែព្រះបិតារាជាដនៅមានរាជាជាតាទីហាយ៉ាខ្វល់គេជាណាធ្វើអីយកទៅដំណាក់សៀងគឺដឹងហើយបើទៅបារិទ្ធិយសិនតើប្រហែលជាសៀងជីឡាងវាយស្លាប់ក៏មិនឲ្យរិទ្ធិយដឹងមិនក៏និយាយបែបហ្នឹងបានហើយឆាប់ទៅឆាប់មកវិញក៏បានដែរតែរិទ្ធិយសូមចាំមួយផ្លែពុកទូបង្គំគួរតែចិត្តមកដល់ហើយទូបង្គំមិនអង្គរិទ្ធិយិទ្ធយើងមកធ្វើឲ្យរិទ្ធិយិទ្ធចាំយូរហើយគឺយើងមកមិនប្រាប់ជាមុនលោកនេះយើងមកគឺមានរៀបបញ្ជាពីព្រះមេដាមកដំណាក់លោកអបរាជយកដើមមកឲ្យព្រះមេដាមានបន្ទូលហើយលោកមើលឃើញដើមនេះគឺជលពីណៃរបស់ទ្រង់ហើយសៀវថាសូមលោកអបរាជអញ្ជើញមើលអ
សូមរាជធានីគិតមុំដងទៀតតាមព្រះអង្គពិតជាដើម្បីមនុស្សស្រីម្នាក់មែនរឿងអីថាមិនបានយើងគឺជារាជធានីបើសិនជាលោកអាចជួយយើងធ្វើរឿងនេះបានយើងសន្យាជាមួយលោកថាមានទ្រព្យសម្បត្តិពេញមួយជីវិតតំណែងខ្ពង់ខ្ពស់លោកអបរាជលោកអបរាជរំខានរឿងទីយន្តនំពាកហើយនៃរបស់ព្រះមហេសីទុំគុំយល់ហើយប៉ុន្តែនៃទុំគុំក៏សូមឲ្យព្រះមហេសីយល់ដែរសម្ដីលោកអបរាជយើងនឹងទូលត្រង់ប៉ុន្តែតើអាចឲ្យលោកអបរាជជួយបកស្រាយព្រះមេដាធ្វើបែបនេះមានបំណងអ្វីទេមានរឿងខ្លះដល់ពេលរាជធានីនឹងជុលប៉ុន្តែមិនមែនពេលនេះទេព្រះម្ចាស់មានកាយដែរឯងតើសើបពីសៀងជាឡើងម្នាក់នោះមើលថាគេនឹងព្រះមហេសីលិញវងឈិញមានអ្វីតាក់ទងគ្នាក្រាបទូលជប់សិនតើសើបពីសៀងជាអ៊ីងម្នាក់នោះទៀតផងមើលថាគេនឹងយាឈិញកើមានតំណែងតំណងអ្វីតើចុះក្រាបទូលរាជតិយិនទុកឲ្យទុំមង្គមការពេលរាជតិយិនទៅវិញមិនបានរំខានទេទុំមង្គមចង់និយាយជាមួយរាជតិយិនចុះចុះចាការពេល20ឆ្នាំមុនម៉ែបង្កើតទុំមង្គមមួយរួចបានបាត់បង់ជីវិតពេលនោះពុកទុំមង្គមរស់នៅក្នុងការជួយចាប់រាល់ថ្ងៃដកខ្លួនមិនរួចប៉ុន្តែតាំងពីគាត់ធ្វើជាគ្រូរាជតិយិនលើមុខមានស្នាមញញឹមជាថ្មីរហូតដល់ផ្ទះនិយាយជាមួយទុំមង្គមរំលឹកពីរាជតិយិនរហូតប្រហែលជាពេលនោះគាត់ពិតជាស្រឡាញ់រាជតិយិនមែនតែនហើយហើយចុះយ៉ាងម៉េចរឿងអតីតៈមិនគួររំលឹកខ្ញុំធ្លាប់ចាប់ទុកគេដូចជាឪពុកបង្កើតស្រឡាញ់គោរពប៉ុន្តែគេបែរជាចង់យកជីវិតខ្ញុំលោកគ្រូមើលតែមើលតែខ្ញុំទៅទៅសរសេររួចមើលតែលោកគ្រូលោកគ្រូលោកសម្លាប់តែថ្ងៃនេះលោកអាចសម្លាប់គេបានប៉ុន្តែលោកត្រូវគិតឲ្យច្បាស់លោកដកដាសម្លាប់គឺជារាជទីយិតនៅថ្ងៃនេះថ្ងៃស្អែកគឺជាស្ដេចត្រកោសាងលោកទាំងអស់មានជីវិត800នាក់តើចង់រស់ដែរទេកិត្តិយសត្រកោសាងរាប់រយឆ្នាំតើសង់គ្រប់ដែរទេសាងចលាំងតើហ៊ានភ្នំគ្រប់យ៉ាងនេះទេស្រាល្អស្រាល្អអើយស្រាល្អស្រាល្អហ៊ីហ៊ីអ្នកប្រសៀងរីតិយិន
ទោះជាពីមុនមានរឿងអីកើតឡើងពុកទុំមង្គមមានការលំបាករបស់គាត់មនុស្សនៅលើលោកនេះមានទុកលំបាកច្រើនណាស់គេធ្វើខុសលើខ្ញុំមុនក្នុងផ្នែកខ្ញុំមិនអាចមានក្របខ័ណ្ឌនោះទេទោះជាត្រូវបង្ខំចិត្តក៏ដោយមែនទេធ្វើខុសគឺធ្វើខុសរឿងដែលបង្ខំចិត្តក្រំតែចលេះតែប៉ុណ្ណោះនេះអាចបញ្ជាក់បានថារវាងខ្ញុំនិងអ្នកដតីបានធ្វើការជ្រើសរើសរួចអស់ទៅហើយព្រមលះបង់ខ្ញុំរឿងពីមុនមិនអាចទុកបានទេនៅយប់ជ្រៅម្ល៉េះនៅដឹងថាមកផ្ទះវិញស្មានតារីតិយិតដល់ស្លាប់ហើយក៏បានបិទកៅអៅទុករីតិយិតរួចទៅហើយដែរសុអ៊ីនៅក្បែរខ្លួនខ្ញុំមនុស្សអាចជឿជាក់ពិតប្រាកដមានមិនច្រើនទេព្រះនាងក៏នៅក្នុងចំណោមនោះដែរត្រូវតែកុំធ្វើខ្ញុំអស់សង្ឃឹមអីសោះអាយ៉ាហេខ្ញុំថាសុអ៊ីលើកនេះពួកយើងចេញទៅធ្វើសង្គ្រាមព្រះនាងមិនចាំបាច់តែងខ្លួនពេកទេម្យ៉ាងទៀតនេះក៏មិនងាយស្រួលដែរក៏មិនងាយស្នេហ៍សក់មួយនេះណាវាមិនក្រំតើអាចធ្វើជាអាវុធនៅពេលសំខាន់លួចចេញមកបដូរយកប្រាក់ទៀតបានជាវត្ថុសំខាន់ទៅដើរលេងឬក៏ធ្វើសង្គ្រាមបានមិនអីទេត្រូវត្រូវតានេះនិយាយដូចជាអាវុធទៅហើយរិទ្ធិយាតមែនទេគិតក៏កុំគិតដែរខ្ញុំជារិទ្ធិយាតរបស់នគរនេះតែទៀតត្រូវបង្ហាញខ្លួនឲ្យទៅហ៊ានឃើញទៀតត្រូវការភាពស្រស់សង្ហាអេអាយ៉ាប៉ានាងចង់ធ្វើអីសូអ៊ីខ្ញុំប្រាប់ប៉ានាងខ្ញុំសូមហាមប៉ានាងកុំធ្វើបែបហ្នឹងខ្ញុំប្រាប់ប៉ានាងអេបើរីតិយានហ៊ានដល់ចាញ់ខ្ញុំម្ចាស់នៅវាយបបាក់ជើងរីតិយានស្អាតណាស់ហឹមថ្ងៃនេះដឹកនាំតោរមើលអ្នករបស់តាសៀនចេញមកច្បាំងគ្នាទាហានមានអាវុធក្នុងដៃទុកសម្រាប់សម្លាប់តន្ត្រូវរិទ្ធិយាតក្នុងនាមជាសេនាប្រមុខទុនខ្សោយដូចជាកូនមាន់តារិទ្ធិយាតឲ្យទាហានគិតបែបណាតារិទ្ធិយាតឲ្យខ្ញុំម្ចាស់គិតបែបណាបង្រៀននាំតែខាតពេលហើយនេះនេះមនុស្សសំជាទេវតាច្បាំងបៃធូមែននិយាយពីអសាសិលក៏ធ្វើឲ្យខ្ញុំឆ្លាច់ខុសទៅហើយនេះមនុស្សទុកចិត្តចាស់ខ្ញុំថ្ងៃក្រោយប្រកាសជាខំប្រឹងខ្ញុំម្ចាស់មិនចង់ស្ដាប់លើពាក្យនេះទេថ្ងៃក្រោយកំហៅទៀនជឹកជឹករិទ្ធិយាតអ្នកម្នាងស្ដីឲ្យរិទ្ធិយាតទៀតហើយមែនទេមនុស្សស្រីម្នាក់នេះពិតជាពិបាកយល់ចិត្តមែនតើមិនថាមុនចេញដើរលេងខាងក្រៅរាជវាំងធ្វើល្អចំពោះខ្ញុំណាពេលនេះនិយាយយ៉ាងម៉េចថាប្រែគឺប្រែភ្លាមនៅចាស់
ក៏មិនត្រឹមរទេះសេះឲ្យខ្ញុំផងពេលនេះគូរបស់ខ្ញុំឈឺខ្លាំងណាស់កុំនិយាយលឺពេកប្រយ័ត្នអ្នកមនុស្សស្ដាប់លឺសំបីកសេះក៏មិនបានដែរហឹងអើតាំងពីអូនស្លាប់ទៅ20ឆ្នាំហើយបងរស់នៅជាមួយសាកសពដែលមានវិញ្ញាណក្នុងចិត្តបងគិតតែរឿងមួយគុណគឺសងសឹកដើម្បីអូនបងបានរៀបផែនការយ៉ាងលំបាកជាច្រើនឆ្នាំទីបំផុតថ្ងៃនេះគឺអាចសងសន្យាចំពោះអូនហើយនៅពេលនេះបងមិនតាឆ្ងាយពីអូនទៀតទេពេលណារីតិយិនខ្លាចជាមនុស្សមានប្រយោជន៍ណ៎រីតិយិនមានកាត់អីទេនេះជាឆ្នាំរំលែកឈាមរីតិយិនប្រាទៅហោះអ្នកប្រុសសៀងពិតជាបកាយយល់ចិត្តមិនរំខានដល់ប្រុសទេបោះខ្ញុំម្ចាស់លៀបឲ្យអេមិនចាំបាច់ទេមិនចាំបាច់ទេខ្ញុំលៀបខ្លួនឯងមិនបាច់រំខានដល់ប្រនាងទេមិនបាច់ទេអាយ៉ាពួកយើងចាប់ដេញប្រពន្ធនឹងគ្នាទៅហើយនៅមានអ្វីមិនធ្លាប់ឃើញទៀតណោះខ្ញុំម្ចាស់ហ្នឹងមិនបាច់មិនបាច់ទេមិនបាច់មិនបាច់អាយ៉ាមើលចុះរីតិយិនពិតជាមានស្បែកមុខស្ដើងមែនត្មងរឿងនេះណាតាមឡាយពួកខ្ញុំមានរឿងផ្ទាល់ខ្លួនមិនចង់ឲ្យអ្នកក្រៅដឹងខ្ញុំព្រួយខ្លួនមកពេលទៅហើយមិនគួរណាធ្វើប្រហែសសោះសូអីម្នាក់នេះស្ដេចបន្ទោសឲ្យខ្ញុំរហូតមិនពេលជួបសៀងឈីអ៊ីនធ្វើខ្លួនចម្លែកខ្លាំងម្ល៉េះហ៎កោះលែងគេភ្លាមអេណាឈីកើនៅខាងនោះទៅជួយគេទៅនៅខាងនេះទៅខ្ញុំឆាប់ទៅតាមិតបុតទេមានអ្វីកាលានទេប៉ះពាល់មនុស្សយើងលែងចង់រស់ហើយសិង្ហានឯងហ៊ានធ្វើបែបនឹងចំពោះម្ចាស់ខ្លួនឯងខ្ញុំមិនហ៊ានទេពិតជាឯងមែនតើពុកមិនជាឯងមែនទេតើគាត់មានបំណងស្អីទៅគេឈ្មោះគិតកនគរឈិនចូលមកសម្លាប់រីតិយិនជំរះស្មៅត្រូវតាំងជំរះទាំងរឹសតាមានកើតអ្វីទេមនុស្សនគរឈិនខ្ញុំមិនខ្វល់ថាពុកមានមិនជាស្អីទេទោះជាពួកឯងជាត្រូវសៀងក៏ដោយឲ្យតែធ្វើឲ្យគេមានរបួសតែមិនតិចខ្ញុំនឹងឲ្យពួកឯងស្លាប់ភ្លាម
ណាប្រុសបើមិនលើកក្រោយទៀតសម្លាប់ចោលទាំងអស់តោះវិញអញ្ជើញយ៉ាមិនទៅហើយណែខ្ញុំគិតរីតិជាតិមិនក៏ពនាងបិទមាត់ដោយរីតិជាតិទៅនេះតាមពេលណាទៅអាចដើរដល់យ៉ាងច្រើនមុនទៅដល់ចម្រុំដាក់រីតិជាតិចុះមិនឲ្យទៅហ៊ានមើលឃើញគឺបានហើយជិញកើមានកាត់អីទេតើអាយមានរឿងស្អីទៅមានខ្ញុំនៅម្យ៉ាងមិនទៀតមានតែប្រុសហៅឈ្មោះរីតិជាតិតើឡើងចង់រស់ហើយទូលមកគុំផ្លិចខ្លួនមកពេលបានហៅពេលខុសសូមរីតិជាតិលើកលែងទោសមិនអីទេមិនអីទេពួកយើងទៅវិញចាស់មិនទៅធ្វើម្ដីកុំបដិសេធស្ដាប់បង្គាប់ណាខ្ញុំម្ចាស់នៃការពារីតិជាតិពីព្រំដែនឆិនហួយសូមថ្វាយបង្គំរីតិយាតអ្នកម្នាងមិនបានដឹងថារីតិយាតនឹងអ្នកម្នាងយើងមកមិនបានទទួលសូមអភ័យទោសផងអើក្រោកឡើងមករីតិយិត្តរបស់ពួកយើងមានតូចហើយទន់ខ្សោយទៀតសម្បិតតំនមកក្បាលក៏ភ័យឡើងសឡប់ដែរខ្ញុំឮថាគ្រាន់តែអ្នកបណ្ឌិតស្រែកដាក់នឹងក៏ភ័យស្ទើរតែលុបព្រលឹងទៅហើយដែរដឹងទេឬនេះខ្ញុំដឹងថ្ងៃត្រង់ពេលចូលរីតិនេះអ្នកមនាងស្ដីឲ្យនៅមុខអ្នកដតីប៉ុន្តែរីតិយិត្តរបស់ពួកយើងអត់មានតមត់អីមួយម៉ាត់ទេហើយមើលមូតាយ៉ាងលុបជង្គង់នៅទីនេះចិត្ត2ម៉ោងទៅហើយមិនដឹងថាលើកនេះមានទោសស្អីទៀតទេបើតាមខ្ញុំយល់ប្រហែលជាត្រូវដបងទៀតហើយតែយ៉ាងស្បែកក្រាស់ណាស់ត្រូវប្រមាណក៏អត់បញ្ហាដែរផលចេញទៅយើងកំពុងតែស្មុកស្មាញចង់វាយចង់សម្លាប់មូតាយ៉ាងយើងនឹងទ្រាំគេទៀតទៅចោលម៉ាស៊ីននោះហ៊ីអាហ៊ានជេរីតិយិតផងបើចង់រស់ហើយបែរនេះរីតិយិតរីតិយិតតែយ៉ាងម៉េចឃើញច្បាស់ថាខ្លួនឯងមានសុខភាពមិនល្អមានរឿងចេះតែយកកំបិតទៅសម្លាប់គេខ្ញុំអាចមើលដឹងឋានៈទាំងអស់នេះគ្រាន់តែជាសម្បកខាងក្រៅតែប៉ុណ្ណោះទេអើយរីតិយិតស្លាប់អស់រយៈពេល2យាមហើយបើតាមពេលវេលាធ្វើជាសន្លប់គួរតែដឹងខ្លួនហើយអ្នកម្នាងតើរីតិយិតអាចមានបញ្ហាផ្លូវចិត្តទេដឹងអីមើលទៅមានតែមជ្ឈបាយនេះហើយបានខ្លួនហើយឆាប់ក្រោកឡើងអង្គុយមកគឺថារិទ្ធិយិនរិទ្ធិយិនមិនកើតអីទេអត់ត្រូវហើយគឺថា
អ្នកទោសនឹងលុតចង្គង់នៅខាងមុខត្រៀមខ្លួនទទួលទោសតារាតិយិតមានបញ្ហាអីទេអេប្រនាងសម្រាប់ចិត្តចាស់ល្អសេនាចាំអ្នកទោសនឹងមន់ទៅប្រហារជីវិតទៅកាប់អស់អឺខ្ញុំមិនបានកាត់អីផងមិនចាំបាច់ធ្វើបែបហ្នឹងទីមិនកាត់អីហ៎មិនគោរពរាជតិយិតគឺសមនឹងប្រហារជីវិតហើយរាជតិយិតជាមនុស្សប្រុសចិត្តខូចខើបន្តិចគឺគ្មានស្លាប់ទៅក៏ល្អដែរខ្ញុំមិនមែនមានចិត្តខោខៃទេគឺព្រះនាងចិត្តកាយសាហាវខ្ញុំជារាជតិយិតដែលមានចិត្តធន់ណាចិត្តធរតាស្ដេចក្នុងប្រវត្តិសាស្ត្រមួយណាមានចិត្តធរពួកយើងនិយាយពីស្ដេចឈិញសហងក៏មានចិត្តលោភលន់លីសឺមីនថាបតបកាសុខសន្តិភាពគឺនៅតែមានឆ្លក់នឹងអំណាចសម្រាប់ឪពុកខ្លួនឯងមែនទេរាជតិយិតធ្វើសង្គ្រាមបង្រៀនរាជតិយិតវាជាស្ដេចតើបង្រៀនអ្វីពីថ្ងៃនេះតើទុកឲ្យខ្ញុំម្ចាស់មរៀនព្រះនាងគឺជាមនុស្សស្រីតើរៀនវិជ្ជាជាស្ដេចធ្វើអីទៅគឺមែនហើយគិតតែដំណាក់ខាងក្រោយបៃធូរមិនសូវនឹងណយអោះប៉ុន្តែស៊ូអ៊ីកំណត់ពួកយើងពិតជាមិនដូចគ្នាទេដឹងទេធ្វើជាស្ដេចប្រាភិបខុសខៃមកដល់ស្រីរាជកិច្ចរាជបល្ល័ង្កនឹងណោនគររុងរឿងប៉ុន្តែប្រជារាស្ត្របានជ្រុះនៅលំបាកបាក់កិច្ចគិតពីក្រមពេកមានចិត្តធម៌ធ្វើឲ្យប្រជារាស្ត្រសុខសាន្តអញ្ចឹងប្រកាសជាព្រមលិខិតបើទោះជាមានចិត្តអាក្រក់ក៏អាចប្រាវិន័យមកដាក់ទោសគេបានដែរនៅក្នុងចិត្តខ្ញុំរេចបលាំងសំខាន់ប៉ុន្តែរដ្ឋសំខាន់គឺប្រជារាស្ត្រមានជីវិតសុខសាន្តនគរមានសន្តិភាពខ្លាចជានគររុងរឿងឬមួយថាពិតជាស្ដេចមែនឬក៏